ខួបអនុស្សាវរីយ៍លើកទី12ទិវាអតីតយុវជនកម្ពុជា21មិថុនាត្រូវបានប្រារព្ធធ្វើនៅទីបញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹករងពោធិ៍សាត់នាព្រឹកថ្ងៃទី7ខែមិថុនាឆ្នាំ2019ដោយមានអ្នកចូលរួមជិត300នាក់ក្រោមអធិបតីភាពលោកចេងឡៃអភិបាលរងខេត្តតំណាងអៃដាមាតុនិនអភិបាលនៃគណៈអភិបាលខេត្តប្រធានកិច្ចយុសសមាគមអតីតយុវជនកម្ពុជាខេត្តពោធិ៍សាត់លោកឧត្តមសេនីយ៍តូប៉ៃណវ៉ាន់មេបញ្ជាការតំបន់ប្រតិបត្តិការសឹករងពោធិ៍សាត់និងជាប្រធានគណៈកម្មការអតីតយុវជនកម្ពុជាខេត្តបានឲ្យដឹងថាស្ថានភាពអតីតយុវជនកម្ពុជាទូទាំងខេត្តដែលទទួលរបបឧបត្ថម្ភពីរដ្ឋមានចំនួន4552នាក់ក្នុងនោះនិវត្តជន1010នាក់ជនពិការ1156នាក់ជនបាត់បង់សមត្ថភាពការងារ66នាក់គ្រួសារជនពលី1753នាក់និងគ្រួសារជនមរណៈ267នាក់ក្នុងឆ្នាំ2018កន្លងមកនេះបានចុះប្រកលថាវិការបេឡាមរណៈសង្គ្រោះជូនគ្រួសារសពដល់លំនៅឋានបាន96នាក់អស់ថាវិការ384លានរៀលជាមួយគ្នានោះឯកឧត្តមម្ដំសនីឯកហ៊ុនម៉ាណែតអគ្គលេខាធិការរងគណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការកណ្ដាលសមាគមអតីតយុវជនកម្ពុជាបានផ្ដល់អង្គជាង2តោនថាវិការ78លានរៀលរួមជាមួយនឹងគ្រឿងឧបភោគបរិភោគនឹងឯកឧត្តមម៉ៅតនិនប្រធានកិច្ចយុសសមាគមអតីតយុវជនកម្ពុជាខេត្តបានផ្ដល់អង្គជិត3តោននិងថវិកាជិត5លានរៀលប្រគល់ផ្ទះជូនអតីតយុវជន20ខ្នងស្មើនឹង20គ្រួសារនៅឃុំតឡូបំពាក់មេដាយជូនអតីតយុវជនបានចំនួន4475នាក់ផ្ដល់បានសេវាថែទាំសុខភាពបាន2532នាក់និងធ្វើបច្ចុប្បន្នភាពជូនអតីតយុវជនថ្មីបាន181នាក់លោកចេងឡៃបានថ្លែងថាការប្រពខួបលើកទី12ទិវាអតីតយុវជនកម្ពុជា21មិថុនានាឆ្នាំនេះក៏ដូចបណ្ដាឆ្នាំកន្លងមកគឺជាព្រឹត្តិការណ៍ជាតិដ៏សំខាន់មួយសម្ដៅធ្វើឲ្យប្រជាពលរដ្ឋកម្ពុជាគ្រប់រូបចងចាំអំពីបេតិកកម្មគ្រប់បែបយ៉ាងមិនអាចកាត់ថ្លៃបានរបស់អតីតយុវជនយុទ្ធនារីដែលបានបូជាសាច់ស្រស់ឈាមស្រស់ដើម្បីបំពេញជាតិមាតុភូមិនិងប្រជាជននៅគ្រប់ដំណាក់កាលដោយសារគុណបំណាច់នេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានចាត់ទុកអតីតយុវជនជាជនមានគុណបំណាច់យ៉ាងធំធេងនិងគិតគូរយកចិត្តទុកដាក់កែសម្រួលព្រមទាំងដំឡើងប្រាក់របបឧបត្ថម្ភគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលពេលនេះបាននឹងកំពុងគ្រប់គ្រងតាមប្រព័ន្ធព័ត៌មានវិទ្យាបើកប្រាក់តាមធនាគារនិងទទួលបានបានសេវាថែទាំសុខភាពទៀតផងលោកបានជម្រាបជូនដែរថាក្នុងរយៈពេល12ឆ្នាំកន្លងមកនេះសមាគមអតីតយុវជនកម្ពុជាបានខិតខំធ្វើសកម្មភាពប្រកបដោយផ្លែផ្កាជាច្រើនសម្រាប់រួមចំណែកក្នុងការពង្រឹងពង្រីកទូរនទីកែលម្អជីវភាពតាមកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលតាមរយៈវេទិកានេះលោកបានផ្ដល់នូវគំនិតមួយចំនួនជូនដល់បងប្អូនត្រូវប្រកាន់ខ្ជាប់នូវភាពអង់អាចភាពថ្លៃថ្នូរនិងធ្វើជាគំរូល្អគ្រប់មន្ទីរអង្គភាពនិងអាជ្ញាធរដែនដីគ្រប់ផ្នែកគ្រប់ថ្នាក់ត្រូវបន្តចុះសួរសុខទុក្ខជួយឧបត្ថម្ភគាំទ្រទាំងសម្ភារៈថវិកាលើកទឹកចិត្តនិងផ្សារភ្ជាប់មនោសញ្ចេតនាជាមួយបងប្អូនអតីតយុវជននៅតាមមូលដ្ឋានរបស់ខ្លួនជាប្រចាំព្រមទាំងបានចែកជូនសរងម្នាក់មួយដល់អតីតយុវជនដែលបានចូលរួមចំនួន118នាក់នាពេលនោះផងដែរ